សូមគោរពជំរាបសួរពុកម៉ែបងប្អូនអ្នកនិយមតាមដានស្ដាប់និងចំណេះដឹងផ្សេងៗតាមបណ្ដាញធូបទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រុមចំណងជើងថាអាយ៉ាស្ងាត់ស្ងាត់នីរតនានិងភរិយាណងកូនស្រីសំណប់ចិត្តទល់លំហែកាយនៅកន្លែងមួយនេះបាទបាទទេសភាពតាក់ទាញភ្នែកពេកដាក់ប៉ុន្មានប៉ុស្នេះរួចភ្ជាប់ចប់សារយ៉ាងខ្លីថា បាននៅមុននេះបន្តិចនៅថ្ងៃទី7ខែកញ្ញាឆ្នាំ2021នេះគេឃើញលោកនីរតនាដែលជាតារាចម្រៀងប្រុសល្អល្បីឈ្មោះប្រចាំប្រចាំផលិតកម្មរស្មីហងមាសបានបង្ហោះរូបភាពជាច្រើនសន្លឹករូបភាពប៉ុន្មានសន្លឹកនេះគឺបង្ហាញពីដំណើរកំសាន្តរបស់ខ្លួនទៅកាន់ខេត្តមណ្ឌលគិរីខាងភីអេសានកម្ពុជាជាមួយនឹងភរិយានិងកូនស្រីសំណប់ចិត្តរបស់លោក បាទខណៈដែលមានទេសភាពដ៏ស្រស់ស្អាតនិងទាក់ទាញភ្នែកខ្លាំងពេកលោកនីរតនាក៏បានពោលពាក្យមួយម៉ាត់យ៉ាងមានន័យថាក្តីសុខបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្្នឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា Subscribe និងLike ទៅកាន់ឆានែលរបស់ខ្ញុំបាទដើម្បីទទួលបាននូវព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា